ម៉ោង3បាទហ្នឹងហើយម៉ែឲ្យលឺសំឡេងយំហ្មងបាទអាហ្នឹងលក្ខណៈប្រែតហ្មងបងប្អូនបាទហ្នឹងហើយជំរាបសួរបងប្អូនមកកាន់ Channel ចិនលៀងបាទហ្នឹងហើយហើយថ្ងៃនេះក៏មកដល់episode ទី8ហើយបាទបងប្អូនបាទត្រូវជាវីដេអូទី8ហើយបាទហ្នឹងហើយគឺចាប់ផ្ដើមដំណើរវែងឆ្ងាយហើយហ្នឹងហើយឥឡូវយើងចូលមកដល់រឿងរបស់យើងបាទហ្នឹងហើយរឿងនេះលក្ខណៈថារឿងទីប៉ុន្មានទេទី8របស់ខ្ញុំហ្នឹងហើយអូទីប៉ុន្មានទេទី4របស់ខ្ញុំហ្នឹងហើយត្រូវជាវីដេអូទី8អញ្ចឹងប៉ុន្តែវាជាepisode ព្រឺរោមដ៏រន្ធត់បាទហ្នឹងហើយហើយបងប្អូនមើលរូប thumbnail ដឹងហើយហ្នឹងហើយហើយលក្ខណៈថាអាពេលហ្នឹងអឺប្រហែលជាលក្ខណៈថាប៉ុនអាគេខែប៉ុនភ្ជុំអញ្ចឹងហ្នឹងហើយហើយខ្ញុំទៅនិយាយថាទៅវត្តជាមួយពួកម៉ាអីទៅហ្នឹងហើយហើយទៅវត្តស្រាប់តែលក្ខណៈថាអាពេលហ្នឹងយើងរាំយើងអីទៅបាទហ្នឹងហើយយើងរាំសប្បាយយើងរាំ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 ដល់កដល់ស្រាប់តែយប់បាទពាក់ប្រហែលជាពាក់កណ្ដាលយប់លក្ខណៈថាយើងមិនមិនទេយើងគិតមិនយើងទៅដេកកន្លែងវិហារហ្នឹងហើយនៃកន្លែងវិហារវាមិនអីទេអត់អត់អត់មានរឿងអីទេហ្នឹងហើយហើយយើងងើបលក្ខណៈថាយើងខ្លាចក៏យើងងើបមកដេកក្នុងកត់បាទហ្នឹងកត់លោកប៉ុន្តែមនុស្សលក្ខណៈថាគេទៅផ្ទះអស់ហើយនៅតែយើងពួកម៉ាយើងដេកប្រហែលអ្នកបាទហ្នឹងហើយហើយក៏លក្ខណៈថាពេលហ្នឹងអាពេលលក្ខណៈថាម៉ោងប្រហែលជាម៉ោង3បាទហ្នឹងហើយម៉ែឲ្យលឺសំឡេងយំហ្មងបាទអាហ្នឹងលក្ខណៈប្រែតហ្មងបងប្អូនបាទហ្នឹងហើយប្រែតបាទហ្នឹងហើយយំងងបណ្ដោយពេញវត្តចុយមកហើយបងប្អូនបាទនិយាយថាអស់ទោះហ្មងបងប្អូនបាទអើយបងប្អូនញើតហ្មងបាទលឺប្រហែលជាលក្ខណៈថាខ្ទង់ខ្ទង់លក្ខណៈថាខ្ទង់2ម៉ោងអីបាទចង់និយាយថាចង់ភ្លឺហ្មងបងប្អូនបាទយំងងងដូចយើងយំអញ្ចឹងមិនដែលលឺលន់ពេញវត្តហ្មងបងប្អូនបាទហើយពេលហ្នឹងក៏ខ្ញុំភ្ញាក់ពីអ្នកពួកម៉ាខ្ញុំខ្ញុំដាពួកម៉ាខ្ញុំថាហេហើយលឺអីអត់ម៉ែអានោះលឺដែរចយម៉ែអាយញើញើនិយាយថាលឹងញើដូចកូនមន់បាទខ្លួនបាទដល់កបណ្ដោយអស់តួហើយបងបាទហ្នឹងហើយហើយក៏លក្ខណៈថាព្រឺរោមងគឺលឺសលេងហ្នឹងព្រឺរោមបាទនឹកឥឡូវគឺនៅតែនឹកឃើញដែរបងបាទហ្នឹងហើយប៉ុន្តែឥឡូវវានៅទៅនៅឆ្ងាយនេះអីទៅវាមិនដែរទៅវត្តអីហ្នឹងហើយក៏នឹកអនុស្សាវរីយ៍នៅពេលក្មេងដែរធ្លាប់មានមិត្តភ័ក្តិដល់ធំឡើងក៏យើងមានយើងក្ររៀងខ្លួនទៅអត់ទៅរាប់គ្នាបាត់និយាយថាអត់មានមិត្តភ័ក្តិដូចមុនទេហ្នឹងហើយខ្ញុំមានតែខ្លួនតែមួយទេបាទប៉ុន្តែខ្ញុំមិនទៅចិត្តទេហ្នឹងហើយយើងធ្វើម៉េចបាទយើងក្រហ្នឹងហើយយើងក្របាទនិយាយថាសមថ្ងៃនេះក្រមែនតែខ្ញុំខំផលិតវីដេអូដើម្បីបងប្អូនបងប្អូនជួយចូលជួយជាទធាខ្ញុំមានកងកងនៅក្នុងលក្ខណៈនៅនៅលើ thumbnail ហ្មងឬក៏ក្រោយវីដេអូនឹងបងប្អូនជួយឧបត្ថម្ភតាមតាមលក្ខណៈតាមតាមសទ្ធាបងប្អូនហ្នឹងហើយខ្ញុំមានបខំបងប្អូនទេហ្នឹងហើយទូចតិចក្តីច្រើនក្តីបាទហ្នឹងហើយហើយក៏សូមអរគុណទុកជាមុនបាទនៅវីដេអូនេះចាំទស្សនាវីដេអូក្រោយៗ។